ក្រុមយើងអ្នកកាន់សាសនាត្រូវដឹងច្បាស់ថាព្រះពុទ្ធជិនស្រីទ្រង់មានឆោពន់រាំងស្រីគឺព្រះរស្មីទាំង6ពណ៌ផ្សាយចេញពីព្រះកាយទ្រង់រុងរឿងរទ្ធិរងប្រសើរបវឆ្វៀលឆ្វាត់កាយឆើតឆាយល្អទាំង6ពណ៌ស្រងល្អសោភាកំណើតនៃព្រះរស្មីកើតដោយបារមីនៃព្រះភង្គវាធ្វើទានឥតមានរុញរីកាលដែរនៅជាព្រះពោធិសត្វរាំងស្មីពោខៀវនោះណាកាឈៀលនេត្រាទ្រង់ដោយចិត្តកាត់ឲ្យទានដល់អិនព្រានពិតកាលនៅជាខ្សត់នាមស្រីភីរៀងរាំងស្មីពោលឿងភ្លឺថ្លាកាលដែរទ្រង់អាសាច់ផែធ្វើមាសបិទ្ធពុទ្ធរូបភ្លឺល្អអោភៀងព្រះអិនជាងមាសទ្រង់វៃបណ្ឌិតរាំងស្មីក្រហមនុងណាកាលដែរមេត្តាពួកខំស្លាប់ពិតបោតំសុបដោជីវិតកាត់ម៉ែងដងបិទធ្វើឆ្នាំមេត្តារាំងស្មីពោសសុបសាតកាជីព្រះបាទវេសន្តរក្សត្រាឲ្យទានដំរីសសោភាដែលព្រះប្រាថ្នាយកពោធិញាណរាំងស្មីពោដោចឹងហងកាលមេត្តាត្រង់យកចាប់យកបានវិជាធរអាសាច់ខ្លួនប្រានឲ្យយ៉ាងសាមញ្ញស៊ីបដោជីវិតរាំងស្មីពោះផ្លែកពនរាយកាជាតនសាយឈ្មោះសំបណ្ឌិតឲ្យទានសាច់ឈាមជីវិតដល់អិនព្រានពិតថាអត់អាហាររាំងស្មីខៀវលឿងក្រហមសហងស្មាតព្រមភ្លឺផ្លែកអង្គចាត្រូវជា6ប្រការក្មេងចាំងកុមារចងចាំទុកអើ